ការរំលោភបំពានសិទ្ធិមនុស្សធ្វើម៉េចទៅដឹងថាតើមួយណាជាការរំលោភសិទ្ធិមនុស្សគឺយើងមើលទៅលើអ្នកប្រព្រឹត្តឧទាហរណ៍ប្រសិនបើគេវាយអ្នកគេរំលោភសិទ្ធិរបស់អ្នកតែប្រសិនបើប៉ូលីសវាយអ្នកវិញគាត់រំលោភសិទ្ធិមនុស្សរបស់អ្នកឯងពីព្រោះថាប៉ូលីសតំណាងឲ្យរដ្ឋាភិបាលអញ្ចឹងមានន័យថារដ្ឋាភិបាលមិនបានគោរពសិទ្ធិមនុស្សរបស់អ្នកទេប្រសិនបើគេរំលោភសិទ្ធិរបស់អ្នកហើយអាជ្ញាធរធ្វើជាមិនដឹងមិនឮចំពោះរឿងអ្នកអាជ្ញាធរនោះរំលោភសិទ្ធិមនុស្សរបស់អ្នកហើយពីព្រោះថាអាជ្ញាធរក៏តំណាងឲ្យរដ្ឋាភិបាលដែរអញ្ចឹងមានន័យថារដ្ឋាភិបាលមិនបានការពារអ្នកនិងដាក់ទោសជនដែលរំលោភសិទ្ធិរបស់អ្នកនោះទេនិយាយទៅការរំលោភសិទ្ធិមនុស្សកើតឡើងនៅពេលដែលរដ្ឋាភិបាលមិនបានបំពេញកាតព្វកិច្ចក្នុងការគោរពការពារនិងបំពេញដើម្បីជួយឲ្យពលរដ្ឋអនុវត្តសិទ្ធិមនុស្សរបស់ខ្លួនបានពេលដែលមានការរំលោភបំពានបែបនេះកើតឡើងអ្នកត្រូវតែរាយការណ៍មានព័ត៌មានលម្អិតមួយចំនួនដែលអ្នកត្រូវរៀបរាប់ក្នុងសេចក្តីរាយការណ៍ដូចជាតើនរណាជាអ្នកប្រព្រឹត្តតើគេបានប្រព្រឹត្តអ្វីខ្លះតើវាកើតឡើងនៅពេលណានិងកន្លែងណាហើយហេតុអ្វីបានជាវាកើតឡើងអ្នកអាចរាយការណ៍ពីការរំលោភបំពានសិទ្ធិមនុស្សទៅកាន់អញ្ញាធម៌មូលដ្ឋានតុលាការគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាឬអង្គការសិទ្ធិមនុស្សប៉ុន្តែប្រសិនបើអ្នកមិនទទួលបានលទ្ធផលពីស្ថាប័នទាំងនោះទេអ្នកអាចយោងទៅលើច្បាប់សិទ្ធិមនុស្សអន្តរជាតិបានវិធីទី1គឺដំណោះស្រាយដោយផ្អែកលើសន្ធិសញ្ញានៅពេលប្រទេសមួយចុះសន្ធិសញ្ញារដ្ឋាភិបាលរបស់ប្រទេសនោះសន្យាថានឹងគោរពសិទ្ធិមនុស្សទាំងអស់ដែលមានចែងនៅក្នុងសន្ធិសញ្ញានោះសន្ធិសញ្ញានីមួយៗសុទ្ធតែមានគណៈកម្មាធិការជំនាញនិងឯករាជ្យដែលសិក្សាពីស្ថានភាពសិទ្ធិមនុស្សរបស់ប្រទេសជាសមាជិកអ្នកជំនាញឯករាជ្យទាំងនោះប្រមូលព័ត៌មានពីរដ្ឋាភិបាលសង្គមស៊ីវិលនិងបណ្ដឹងរបស់បុគ្គលវិធីទី2គឺដំណោះស្រាយដោយផ្អែកលើធម្មនុញ្ញរបស់អង្គការសហប្រជាជាតិប្រទេសជាសមាជិកនៃអង្គការសហប្រជាជាតិទាំងអស់ត្រូវគោរពតាមធម្មនុញ្ញនេះជារៀងរាល់4ឆ្នាំកន្លះម្ដងក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិត្រួតពិនិត្យស្ថានភាពសិទ្ធិមនុស្សរបស់ប្រទេសជាសមាជិកនីមួយៗគេហៅវាថាយន្តការពិនិត្យជាសកលតាមកាលកំណត់វាជាកិច្ចសន្ទនាមួយរវាងប្រទេសដែលស្ថិតនៅក្រោមការត្រួតពិនិត្យនិងសមាជិកអង្គការសហប្រជាជាតិទាំងអស់ក្រុមប្រឹក្សាសិទ្ធិមនុស្សក៏ទទួលយកបណ្ដឹងពីបុគ្គលគឺតាមរយៈនីតិវិធីពិសេសអ្នកជំនាញឯករាជ្យទាំងនេះអាចធ្វើទស្សនកិច្ចតាមប្រទេសស៊ើបអង្កេតឬផ្ញើបណ្ដឹងចោទប្រកាន់ទៅប្រទេសណាមួយពីករណីរំលោភសិទ្ធិមនុស្សទោះយ៉ាងណាក៏ដោយការសម្រេចចិត្តរបស់អ្នកជំនាញឯករាជ្យទាំងអស់មិនអាចដាក់កំហិតលើរដ្ឋាភិបាលបានទេវាអាស្រ័យលើឆន្ទៈរបស់រដ្ឋនីមួយៗដែលទទួលយកប៉ុណ្ណោះហើយប្រសិនបើរដ្ឋមិនសហការទេមានវិធីផ្សេងទៀតដូចជាវិធីសាស្ត្រការទូតនិងការអនុវត្តអំណាចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទោះជាយ៉ាងណាក្តីការចូលរួមក្នុងសិទ្ធិមនុស្សដែលសំខាន់បំផុតគឺការចូលរួមពីអ្នកហើយនិងខ្ញុំគឺយើងទាំងអស់គ្នានឹងឯងយើងត្រូវកិត្តិកម្មស្វែងយល់អំពីសិទ្ធិមនុស្សនេះចូលរួមនិងទាមទារសិទ្ធិមនុស្សរបស់យើងទាំងអស់គ្នាសម្រាប់ការអភិវឌ្ឍនិងការរីកចម្រើនផ្នែកសិទ្ធិមនុស្សនៅក្នុងប្រទេសយើង